Alhamdulillahi Rabbil Alamin Wassalatu wassalamu ala ashrafil anbiya wal mursalin Nabiyyina Muhammadi wa ala alihi wa sahbihi ajma'in Rabbi syrah li sadri wa yasir li amri Wahlul uqdatan min lisani yafqahu qawli Assalamualaikum warahmatullahi wabarakatuh Jom Salman jemban punjul Ampi atanai naib kalimah syahadah la ilaha illallah ruko kalimah tauhid ruko kalimah thayyibah hai yang man rumlek ampi dalil te to nang kalimah la ilaha illallah manai ta kalimah muoi ni ku som pai tai malaikat ko tutu tha chang dai malaikat ko ថាចឹងដែរហើយអត្តន័យរបស់វាយើងបានពន្យល់ដែរអត្តន័យរបស់វាសាលមិញគឺគ្មានទេម្ចាស់ដែលត្រូវគោរពពិតប្រកបគឺមានតែអល់ឡោះមានតែអល់ឡោះបានន័យថាយើងត្រូវមាននាហ្វីនិងអ៊ីស្បាតមានបដិសេធនិងទទួលស្គាល់មានបដិសេធនិងទទួលស្គាល់ចឹងយើងតទៅទៀតវ៉តតហ្វស៊ីរុហលឡាឌីយុវឌីហ៊ូហាកោលហ៊ូតាអាឡា ហើយការបកស្រាយអត្តន័យដែលយើងអានពីម្សិលមិញការបកស្រាយអត្តន័យនេះគឺបញ្ជាក់ដោយបន្ទូររបស់អល់ឡោះបានន័យថាបកស្រាយអញ្ចឹងមិនមែនគាត់ដែលបកស្រាយអញ្ចឹងទេតែណាម្ចាស់ម្ចាស់គីតាមហ្នឹងចៃគីតាឈ្មោះតាមម៉ូហាម៉ាត់អាប់ឌុលវ៉ាហាប់ហ្នឹងគាត់បកស្រាយអត្តន័យនៃកាលីម៉ាឡាអ៊ីឡាហ៍អល់ឡោះគាត់បកស្រាយថាអញ្ចឹងថាដោយម្សិលមិញហ្នឹង គឺគ្មានទេម្ចាស់ដែលត្រូវគោរពពិតប្រកបគឺមានតែអល់ឡោះត្រូវបានត្រូវណាហ្វីនឹងអ៊ីស្បាតអញ្ចឹងការបកស្រាយបែបនេះគឺយោងទៅលើអាយ៉ាត់កូរ៉ានយោងទៅលើអាយ៉ាត់កូរ៉ានគឺអាយ៉ាត់កូរ៉ានដែលមានសេចក្តីថាមានសេចក្តីថាម៉េចវ៉ាអ៊ីនកលឥប្រាហ៊ីមលីអាប៊ីហ៊ីវកោមីហ៊ីអិនណានីបារ៉ាអ៊ុមមីម៉ាតាអ៊្បូឌូន ឡាអាល់ឡោះយារជីអ៊ូនមានន័យថាចូលអ្នករំលឹកក្នុងខណៈពេលដែលអ៊ីប្រាហ៊ីមបាននិយាយទៅកាន់ឪពុករបស់គាត់វ៉កោមីហ៊ីនិងក្រុមរបស់គាត់និងក្រុមកោមរបស់គាត់ហ្នឹងនិយាយថាម៉េចអ៊ីនណានីបារ៉ាអ៊ុមមីម៉ាតាប៊ូឌូនពិតប្រាកដណាស់ខ្ញុំជ្រះស្អាតបានន័យថាមិនពាក់ព័ន្ធនឹងអ្វីដែលពួកអ្នកកំពុងតែគោរពសក្ការៈនោះទេបរិស័យទេបរិស័យអញ្ចឹងក៏អត់ពាក់ព័ន្ធឯពូដូចយើងដឹងហើយរឿងរបស់ណាប៊ីអ៊ីប្រាហ៊ីមឪពុករបស់គាត់គឺជាអ្នកសង់រូបអ្នកដែលធ្វើផលិតរូបនឹងដើម្បីឲ្យគេគោរពឃើញទេអញ្ចឹងណាប៊ីអ៊ីប្រាហ៊ីមគាត់បាននិយាយទៅកាន់ឪពុករបស់គាត់ហើយនឹងក្រុមកោមរបស់គាត់ប្រជាជនរបស់គាត់ថាពិតប្រាកដណាស់ខ្ញុំមិនពាក់ព័ន្ធជាមួយនឹងអ្វីដែលពួកអ្នកកំពុងតែគោរពបានឯគាត់ឆ្ងាយគាត់សុំឆ្ងាយអ៊ីលលឡាឌីហ្វតរនីលើកលែងតែអ្នកដែលបានបង្កើតខ្ញុំលើកលែងតែអ្នកដែលបានបង្កើតខ្ញុំអញ្ចឹងណាហ្វីបន្តមកអ៊ីស្បាតគាត់ទទួលស្គាល់អ្នកដែលបានបង្កើតគាត់តែមួយគត់ហ្វេណាហ៊ូសាយាឌីនពិតប្រកបណាស់គាត់នឹងចង្អុលបង្ហាញផ្លូវដល់ខ្ញុំណាគេគាត់ថាលើកលែងតែអ្នកដែលបានបង្កើតគាត់មួយគត់ហើយគាត់សង្ឃឹមថាអល់ឡោះនឹងចង្អុលបង្ហាញផ្លូវដែលត្រឹមត្រូវដល់គាត់ចង្អុលបង្ហាញផ្លូវដែលត្រឹមត្រូវដល់គាត់អញ្ចឹងនេះគឺជាការបកស្រាយនៃអាយ៉ាត់កូរ៉ាននេះគឺជាអាយ៉ាត់កូរ៉ានដែលបកស្រាយខ្លឹមសារកាលីម៉ាឡាអ៊ីឡាillallah kalimah la ilaha illallah waja'alaha kalimatan baqiyatan fi aqibi la'allahum yarji'un hai trong ko ban tveu oy vi nang vi ai ke ke kalimah la ilaha illallah nang kalimah la ilaha illallah kalimatan baqiyatan ke chi kalimah ke chi piak dal nau sthit nau kong vong knong kon chau robos kot ban ai tha បន្តពីគាត់មកអ្នកដែលនៅបន្តវេនពីគាត់គឺកាលីម៉ាស់ហ្នឹងនៅគង់វងកាលីម៉ាស់អីគេ
kalimah tauhid, kalimah syahadah, la ilaha illallah, la ilaha illallah. La'allahum yarji'un, la'allahum yarji'un. Bani tha sangkhum tha puok ke teang noh tralap. Tralap ma yang mai? Tralap ma rop phlau trau, tralap chaing pi prakas syirik, tralap ma rop phlau trau veng, tralap ma rop prakas tauhid veng, tralap ma rop prakas tauhid veng. Ni keu chi ka bok srai nai khlam sa kalimah syahadah la ilaha illallah. Bani trau parisat avai dae គេ គោរព ទាំង អស់ អញ្ចឹង មិន ត្រឹម តែ ទទួល ស្គាល់ ថា អល់ឡោះ ជា ម្ចាស់ មួយ ទេ ដោយ យើង ពន្យល់ ពី ម្សិល មិញ គឺ យើង ត្រូវ គោរព ទៅ ចំពោះ គាត់ តែ មួយ គត់ ក្រៅ ពី នោះ គឺ យើង បដិសេធ ចោល ទាំង អស់ គឺ យើង អត់ ទទួល ស្គាល់ វ៉ា កោលហ៊ុ តាឡា ហើយ បក ស្រ័យ នឹង អត្តន័យ នៃ កាលីម៉ា ឡា អ៊ីឡាហ៍ អិលឡោះ នឹង ដូច គ្នា គឺ បន្ទូល របស់ អល់ឡោះ មួយ ទៀត ដែល មាន សេចក្តី ថា កុល Ya ahlal kitabi ta'alu ila kalimatin sawa'in bainana wa bainakum alla na'budu illa Allah wa la nusyrika bihi syai'a wa la yattakhidhu ba'duna ba'dhan arbaban min dunillah fa in tawallaw faqulu ashhadu bi anna muslimun Banai tha mai banai tha Muhammad au Nabi Muhammad Chok Pô tư căn phụ Ahli Kitab Giờ đến Ahli Kitab phụ ná Cứ phụ Yahudi nâng phụ Nasrani Ahli Kitab cứ phụ Yahudi nâng phụ Nasrani Chân Allah bàn pra Nabi Muhammad sallallahu alaihi wasallam Aoi ni dê tư căn phụ Ahli Kitab Aoi ni dê tư mạch Ta'alau ila kalimatin sawa'in bainana wa bainakum Cho phụ phụ nẹ mọc Mọc này Mọc rôm cho rôm chùm mùi kì nìa Tớ rô ấy mọc tớ rô ấy kì mọc rốt kalimah đại dương miền đôi khi nè kalimah cái đôi khi nè bây nè nè và bây nè cùng chùm mùi dương chùm mùi nè dương miền kalimah đôi khi nè hai ông piêu niêu bạn này thảo bộ nắng bọc bóng cho praka-sirik là mấy đôi bộ Yahudi vì bạn giữa Uzair thảo Uzair cứ chỉ con bọc Allah Nasrani vì bạn thấy bạn thả Isa chỉ con rồi bảo Allah nhưng hai bố viết thay mấy thả viết của rốt Allah này bố viết thả viết của rốt Allah nhưng Allah mà pra nà bây giờ sallallahu alaihi wasallam sallallahu alaihi wasallam ao nì dư tư căn của năng thả cho bố nẹ màu cho rùm chùm mùi kì nì màu rốt kalimah đại dương miên đôi kì nì cứ kalimah ấy kế Alla na'buda illallah cứ dương mình trời của rốt sakara nô nà mà nẹ xê nhằm pí Allah. Bà này cổ rốt tại Allah. Mùi cột. Và là nu shirika bihi shay'a hai dân mình thơ shirik. Ất thơ shirik thì. Ất ni dê tha Isa chi con rô bò Allah. Ất ni dê tha Ozen chi con rô bò Allah. Ất ni dê tha ai tương ọ. Cứ ni dê kalimah tàu hệt. Ni dê kalimah tàu hệt. Bà này bố nâng đăng tham hiến Allah ấy. Đăng. Đăng. Đôi để dân bán phần dấu. Phim sao mà nhận. Chẳng bố kế đăng tha Allah cứ chỉ nếp bằng cách đó chị ấy. Bạn thấy vì bạn thua sửa rịch Đó chặt tụng thả Isa chỉ con rồi bó Allah Hai miền này khá Kết thả Isa nâng hai cư chía Allah Kết thả Isa chía Allah Chứng nó cư chía Praka sửa rịch Nó cư chía praka sửa rịch Nhưng Allah mà trao Nabi Muhammad Ông piêu nêu phụ nâng Ai mà rốt Kalimah tay mua đôi cái này Cứ khâm xa nâng Và la yattakhidhu ba'duna ba'dhan arbaban min dunillah hai cho cầm aoi nona mà nè rô viêng bộ dương tiếng ọc kia nè vô nè đôi kia nâng thôi chìa mà chả ta nè bàn đây vô mà khlốc đôi kia thôi chìa mà chả vô mà khlốc đôi kia thôi chìa mà chả hai ca vô mà khlốc thôi chìa mà chả a dương cổ rút xâm pe tay chùm bố bạc cổ nâng hai sát cái nông ca cổ rút tôi chụp bộ nẹp xe nhằm bị ở lọt đấy rồi có dốt nẹp xe phơi chìm mà chát đấy cứ áo đầm lầy nẹ nốt mà nâng ở lọt đôi chìa kì đôi chìa bộ kê bàn tha bà ca nè hà răm khá nông khá nạ ở lọt tha hà lăl chân dân tha hà răm tam bộ nâng anh ấn kê chặt tốt tha chìa dốt nẹp xe phơi chìa ở lọt đôi chìa đài phơi chìa mà chát đôi chìa đài và nế chân tôi khám mong tiếp bài chìa miến ở ca bà sài bằng thay bì lớ rương nâng thiệt
ដោយដែលអាឌីប៊ីនហាទីមគាត់គឺជាសហាបាត់ម្នាក់ដែលអតីតគឺជានាស្រនីហើយនៅពេលដែលអัลឡោះអัลឡោះបញ្ចុះអាយ៉ាតកូរ៉ាននប៊ីយើងសូលសាំបានសូត្រអាយ៉ាតកូរ៉ានថាអ៊ីតាខូឌូអះបារហុំវរូបានហុំអរបាបានមិនឌូនីឡាពួកគេពួកយេហ៊ូឌីនិងពួកស្រ្តនស្រ្តនេះហ្នឹងបានយកបបចិត្តអ្នកដែលអាអ្នកដែលមានអ្នកអាលឹមរបស់គេហ្នឹងណាបបចិត្តរបស់ពួកគេធ្វើជាម្ចាស់ផ្សេងពីអល់ឡោះអញ្ចឹងសាហាបាត់ម្នាក់ហ្នឹងក៏តបថាអត់ទេកាលដែលខ្ញុំនៅនស្រ្តនេះហ្នឹងយើងមិនអាចគោរពពួកហ្នឹងធ្វើជាម្ចាស់ទេក៏តបថាព្រោះគាត់ដែលគោរពសំពះអីដោយដែលយើងសំពះអល់ឡោះណាឃើញទេអញ្ចឹងនប៊ីយើងសូលឲ្យសាំក៏បានបញ្យល់ថាតើមិនមែនទេឬនៅពេលដែលពួកហ្នឹងពួកណាពួកបបចិត្តហ្នឹងពួកនោះបានបានចាត់ទុកប្រការដែលអល់ឡោះដាក់ហារ៉ាំថាជាប្រការហាឡាលហើយពួកអ្នកបានថាហាឡាលតាមមែនអត់មែនពួកនោះបានចាត់ទុកប្រការដែលអល់ឡោះដាក់ហាឡាលថាជាប្រការហារ៉ាំតាមទំនឹងចិត្តរបស់ពួកគេហើយពួកអ្នកធ្វើតាមមែនអត់មែនគាត់ថាហ្វាទិលកាអ៊ីបាដាតុនោះហើយគឺជាការធ្វើអ៊ីបាដាតគោរពទៅចំពោះអ្នកផ្សេងអំពីអល់ឡោះឃើញទេបានន័យថាយើងអនុវត្តតាមច្បាប់របស់អ្នកផ្សេងផ្ទុយនឹងច្បាប់របស់អល់ឡោះប្រការដែលអល់ឡោះដាក់ហាឡាហាឡាលគេថាហារ៉ាំយើងអត់មកមើលទេថាអល់ឡោះថាហាឡាលអត់ទេយើងថាហារ៉ាំតាមដោយងងឹតងល់ដែលអត់មើលអីទាំងអស់ហ្នឹងហើយបាយយើងយកអ្នកផ្សេងស្មើនឹងអល់ឡោះហើយប្រការដែលអល់ឡោះដាក់ហាឡាលបែរជាថាហារ៉ាំប្រការអល់ឡោះថាហារ៉ាំបែរជាថាហាឡាលហើយយើងថាតាមពួកគាត់ដោយមិនបានពិនិត្យមើលថាពិតមែនឬក៏មិនមែនស្របនឹងអាយ៉ាតកូរ៉ានឬក៏មិនស្របស្របនឹងសុណាហ៍របស់នប៊ីយើងសល់សាំឬក៏មិនស្របគាត់ថានោះហើយគឺជាការយកអ្នកផ្សេងធ្វើជាម្ចាស់យល់អត់ខាងនេះយល់ឃើញងក់ក្បាលតែខ្លាចលោកអត់យល់ فإن تولوا ប្រសិនបើពួកគេត្រឡប់បានន័យថាអត់ព្រមស្ដាប់អត់ព្រមស្ដាប់ការអំពាវនាវរបស់ពួកអ្នកមិញឲ្យអំពាវនាវឲ្យមករកកាលីម៉ាស់តែមួយដូចគ្នាមិនអញ្ចឹងប្រសិនបើពួកគេមិនព្រមស្ដាប់តាមฟักูลูชาดูบีอันนามุสลิมูนโจปูเนียนเยธาเอาปูเนียไอ้โจทเวสะใส่จ้อถ้าปิดประกอบนะยมคือจีเนียได้ประกอบครูนตะจับปูอัลลอฮ์มุสลิมูนมุสลิมเนียได้ประกอบครูนตะจับปูอัลลอฮ์เนียได้ฝ่ายครูนตะจับปูอัลลอฮ์จีมาจานจึงยังเตรียมประกาศปราปูเกย์บาปูเกย์มันตามยังประกาศปูเกย์ท้ายังมันจบแปะปอนมวยปูเนียไอ้เต้คือยังประกันยกกาลิมาบ่ยังกาลิมาได้อัลลอฮ์បញ្ជាប្រាឲ្យថាគឺកាលីម៉ាឡាអ៊ីឡាហ៍អ៊ីឡឡោះដោយកាលីម៉ានេះគឺជាកាលីម៉ាតែមួយពួកយេហ៊ូឌីនិងពួកណូស្រ៉នេះក៏ទៅថាចឹងដែរក៏ប៉ុន្តែពួកគេថាតែមាត់តែធ្វើជិរិកតែធ្វើជិរិកបិស្មិលបន្តទៅទៀតودليل شهادة أن محمد رسول الله قوله تعالى هاي بحطان بنجيئ بي كالان ساسيد شهادة تا محمد جي رسول ربا الله كي بنتو ربا الله دا مين سكده تا كي نيه جن سنكيت مبئ سمده ربا قد كي من تو ناچ ngay بي بحطان تنغ كي نيه كي بئ سمده ربا قد كي بنبعي تلو آيات قرآن ពឹងផ្អែកទៅលើហាឌីសរបស់ណាប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំគឺបន្ទូលរបស់អល់ឡោះដែលមានសេចក្តីថាឡាកតជាអាគុំរ៉ាស៊ូលុមមីនអង្ហ្វូស៊ីគុំអាស៊ីសុនអាឡៃហ៊ីម៉ាអានតុមហារីសុនអាឡៃគុំបិលមូមីនីណារ៉ូអ៊ូហ្វុររ៉ាហ៊ីមពិតប្រាកដណាស់បានមកដល់ពួកអ្នកនៅរ៉ាស៊ូលម្នាក់ដែលចេញពីពួកអ្នកបានន័យថាគឺជាមនុស្សចឹងសំណាងហើយដែលយើងអល់ឡោះមិនឲ្យរ៉ាសូលពីសញ្ជាតិផ្សេងបានឯក្រៅពីមនុស្សដូចយិនរ៉ាសូលរបស់យិនគឺនៅពីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំប៉ុន្តែយើងអត់មានរ៉ាសូលជាយិនទេរ៉ាសូលរបស់យើងគឺជា
មនុស្សហើយក៏មិនមែនជាមឡាយកាត់ដែរហើយក៏មិនមែនជាមឡាយកាត់ដែរប៉ុណ្ណឹងហើយនៅតែមនុស្សអត់ចង់តាមទៀតប្រសិនបើជាមឡាយកាត់វិញប្រកាសជាមានពាក្យថាពាក្យថាម៉េចអូអាណាទៅធ្វើបានដូចគាត់ដូចគាត់ជាមឡាយកាត់ហ្នឹងហើយនេះហើយបើមនុស្សវិញថាម៉េចណាទៅថាបានដូចគាត់គាត់ជារសូលហើយនេះប៉ុណ្ណឹងហើយនៅតែមានលេសទៀតឃើញទេអញ្ចឹងអល់ឡោះសុបានតាឡាដោយហិគមាត់របស់អល់ឡោះគាត់បានបញ្ជូនរ៉សូលគឺជាមនុស្សដូចយើងអាចនិយាយស្ដាប់គ្នាបានហើយការអនុវត្តរបស់គាត់គឺជាគាត់អាចធ្វើអ្វីបានយើងក៏អាចធ្វើនឹងបានដូចគ្នាឃើញទេវាមិនលើសពីសមត្ថភាពរបស់យើងទេមិនលើសពីលទ្ធភាពរបស់យើងទេមិនអង្គហ្វូស៊ីគុំអាស៊ីសុនអាឡៃហ៊ីម៉ាអានិតុមអាស៊ីសុនអាឡៃហ៊ីម៉ាអានិតុមបានន័យថាគាត់មានទុកលំបាកនៅពេលដែលពួកយើងមានទុកលំបាកនៅពេលដែលពួកអ្នកមានទុកលំបាកបានន័យថាគឺគាត់មិនចង់បង្កភាពលំបាកឲ្យដល់ពួកអ្នកទេអញ្ចឹងនៅពេលដែលយើងមានភាពលំបាកគាត់ពិបាកជាងយើងទៀតព្រោះគាត់គឺជាអ្នកគ្រប់គ្រងរបស់យើងគឺជាអ្នកដឹកនាំរបស់យើងគឺជារ៉ាសូលរបស់យើងគឺជារ៉ាសូលដែលផ្ដល់នូវរ៉ហ្មាត់ឃើញទេអញ្ចឹងយើងកុំភ័យថាអូយអញកាន់អូហ្គាម៉ាអ៊ីស្លាមមកដូចពិបាកដល់ហើយពិបាកជាងគេជាងឯងឃើញទេអត់អញ្ចឹងទេអត់ពិបាកជាងគេជាងឯងទេអាយស៊ីសុនអាឡៃហ៊ីម៉ាអានិតុមបានន័យថាអ្វីដែលយើងមានការលំដាគឺគាត់ពិបាកចិត្តដែរគាត់អត់ចង់ឲ្យមានការលំបាកដល់ពួកយើងទេហារីសុនអាឡៃគុំសេចក្ដីហារីសុនអាឡៃគុំបានន័យថាគាត់ព្យាយាមផ្ដល់អ្វីដែលជាប្រយោជន៍ដល់ពួកអ្នកឃើញទេអញ្ចឹងបានជាយើងដឹងហើយថាអ្វីដែលមានប្រយោជន៍ដល់យើងទាំងអស់គ្នាទាំងក្នុងឌុនយ៉ានេះនិងនៅក្នុងថ្ងៃអាខិរាខាងមុខលើកលែងតែនប៊ីបានប្រាប់អ្វីដែលផ្ដល់គ្រោះថ្នាក់ដល់យើងក្នុងឌុនយ៉ានេះនឹងផ្ដល់គ្រោះថ្នាក់ដល់យើងដល់ថ្ងៃអាខិរ័តនៅពេលយើងក៏បានបញ្ជាក់ប្រាប់ដូចគ្នាគ្មានចំណុចណាមួយដែលគាត់មិនបានប្រាប់ទេគ្មានចំណុចណាមួយដែលគាត់មិនបានប្រាប់ទេអញ្ចឹងគឺគាត់ព្យាយាមចង់ឲ្យមានផលប្រយោជន៍ដល់យើងហើយនឹងការពារយើងអំពីការទទួលបាននូវភាពគ្រោះថ្នាក់ការពារយើងកុំឲ្យមានគ្រោះថ្នាក់គ្រោះថ្នាក់នៅក្នុងឌុនយ៉ានេះនិងគ្រោះថ្នាក់នៅក្នុងថ្ងៃអាខិរ័តគ្រោះថ្នាក់ក្នុងឌុនយ៉ានេះដូចជាទទួលបាននូវហ្វិតណាស់ភាពវង្វេងនិងប្រការផ្សេងផ្សេងទៀតដែលអាក្រក់ដូចជាប្រការជីរិកឃើញទេគឺគាត់ការពារគាត់ការពារយើងកុំឲ្យធ្លាក់ចូលក្នុងប្រការជីរិកការពារយើងតាមនិយាយតាមនិយាយការណែនាំរបស់គាត់ឃើញទេអញ្ចឹងហើយបានជាយើងដដែលរៀនដដែលថាតោហេតោហេតោហេតតាំងពីធ្វើម៉ាស៊ីនមកនេះគឺរៀនតែតោហេតឡូតឃើញទេយ៉ាពីព្រោះតួនាទីរបស់ណាប៊ីនឹងគឺការពារហ្នឹងរយៈពេល20ឆ្នាំអា23ឆ្នាំនៅទឹកដីមកកាសគឺនិយាយតែរឿងតោហេតទេណា23ឆ្នាំទាំងមកកាសហ្នឹងម៉ាឌីណារយៈពេល13ឆ្នាំនៅទីក្រុងមកកាសហើយនឹង10ឆ្នាំនៅទីក្រុងម៉ាឌីណាអញ្ចឹងរយៈពេល13ឆ្នាំហ្នឹងចិត្តតោហេទាំងអស់ហើយ10ឆ្នាំនេះគឺមានលាយនឹងច្បាប់ខ្លះហើយក៏មិនបោះបង់ចោលប្រការតោហេដែរហើយនៅដំហើមចុងកាលរបស់ណាប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសឡាំគាត់ផ្ដាំឲ្យផ្ដាំទៀតបានឲ្យផ្ដាំទៀតគាត់បាននិយាយថាឡាណាឡោះយ៉ាហ៊ូដវ៉ាន់ណាសរ៉ាអល់ឡោះបានផ្ដល់លក្ខណិតដល់ពួកយ៉ាហ៊ូឌីនិងពួកណាសរ៉ានីអ៊ីតខូគូប៊ូរអំប៊ីយ៉ាហ៊ីមម៉ាសាយិតពួកគេបានយកភ្នោរបស់បណ្ដាណាប៊ីរបស់ពួកគេធ្វើជាកន្លែងគោរពសក្ការៈដង្ហើមចុងក្រោយរបស់គាត់ដែលគាត់ជិតស្លាប់គាត់ផ្ដាំអាហ្នឹងបានន័យថាចូលពួកអ្នកកុំយកកន្លែងគាត់ធ្វើជាកុបោរបស់គាត់ធ្វើជាកន្លែងគោរពសក្ការៈពីព្រោះអីវាជាប្រការជិរិកពីព្រោះវាជាប្រការជិរិកយើងនៅដង្ហើមចុងក្រោយក៏ណាប៊ីយើងមូហាម៉ាត់សល្លាមផ្ដាំរឿងតោហេតដែរផ្ដាំរឿងតោហេតដែរហើយយើងសួរថាមានអ្នកណាដែលល្អជាងណាប៊ីអ៊ីប្រាហ៊ីមក្នុងចំណោមយើងឃើញទេណាប៊ីអ៊ីប្រាហ៊ីមក៏បានសំដៅអំពី
Allah SWT ថា ម៉េច Ajnubni wa baniya an na'budal asnam Aw Allah ចូលបញ្ជារូបខ្ញុំនិងកូនចៅរបស់ខ្ញុំអំពីការគោរពសក្ការៈទៅចំពោះអ្នកផ្សេងអំពី Allah អញ្ចឹងនប៊ីអ៊ីប្រាហ៊ីមភ័យខ្លាចខ្លួនរបស់គាត់ហើយនឹងកូនចៅរបស់គាត់ធ្លាក់ចូលក្នុងប្រការជ្រិចចោះតម្រាំយើងតាមមានអ្នកណាមួយដែរអះអាងថាខ្លួនឯងមិនអាចធ្លាក់ចូលក្នុងប្រការជ្រិចចឹងហើយបានជាយើងនៅតែនិយាយដដែលដដែលថាតៅហេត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 បិលមុមីនីណារ៉ូហ្វុរ-រ៉ហ៊ីមគាត់គឺមានក្តីមេត្តាករុណាបំផុតចំពោះអ្នកដែលមានអ៊ីម៉ានគឺមានក្តីមេត្តាករុណាបំផុតសម្រាប់ចំពោះអ្នកដែលមានអ៊ីម៉ានអញ្ចឹងក្តីមេត្តារបស់ណាប៊ីយើងសល្លោះសាំចំពោះអ្នកដែលមានអ៊ីម៉ានអញ្ចឹងគ្មានអ្វីដែលគ្រោះថ្នាក់សម្រាប់អ៊ុម្មាត់របស់គាត់ជាងប្រការជ្រិចនោះទេអញ្ចឹងក្តីមេត្តារបស់គាត់ចំពោះអ៊ុម្មាត់របស់គាត់គឺការពាររបស់អ៊ុម្មាត់របស់គាត់កុំឲ្យធ្លាក់ចូលក្នុងប្រកាសជ្រិចធ្លាក់ចូលក្នុងជ្រិចឃើញទេអញ្ចឹងនេះគឺជាតួនាទីរបស់ណាប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំវ៉ាម៉ាណាសាហាដាទីអានណាមូហាម៉ាដរ៉ាស៊ូលឡោះតាអតូហ៊ូហ្វីម៉ាអាម៉ាវ៉ាតស្ឌីកូហ៊ូហ្វីម៉ាអាក់បាវ៉ាជ្ទីណាប៊ូម៉ាណាហាអានហ៊ូវ៉ាហ្សាជាវ៉ាអាឡាយូអ៊ប៉ដឡោះអ៊ីឡាប៊ីម៉ាសារៈមានន័យថាហើយអត្តន័យនៃកាលីម៉ាសាហាដាមូហាម៉ាឌុរ៉ាស៊ូលឡោះគឺយើងដឹងហើយការបកប្រែរបស់វាថាយើងឡើងសាកសួរថាមូហាម៉ាត់គឺជារ៉ាស៊ូលរបស់អល់ឡោះប៉ុន្តែថាត្រឹមប៉ុណ្ណឹងហ្នឹងមិនទាន់គ្រប់គ្រាន់អត់ទាន់ពេញលេញត្រូវមានខ្លឹមសារវាបន្ថែមទៀតតែគេទី1តអាទូហ៊ូហ្វីម៉ាអាម៉ាត់គោរពអនុវត្តតាមបទបញ្ជារបស់គាត់នៅពេលដែលគាត់ប្រើទី1គាត់ប្រើឲ្យធ្វើហ្នឹងទី1ទី2វ៉តស្ឌីកូហ៊ូហ្វីម៉ាអខ្បាត់ជឿនៅអ្វីដែលគាត់បានប្រាប់អញ្ចឹងនៅពេលដែលគាត់ប្រាប់យើងជឿអត់មានតវ៉ាថាហេមិនបានអញ្ចឹងបីអត់សំហើយផលសោះនិយាយអញ្ចឹងហ៎ហ៎ហ៎និយាយអញ្ចឹងដូចអត់ទំនងទេវិញណាប៊ីនិយាយអញ្ចឹងបីអយុត្តិធម៌សម្រាប់មនុស្សលោកណាអាហ្នឹងខូចឲ្យកាលីម៉ាស់របស់យើងណាណាអញ្ចឹងធ្វើតាមអ្វីដែលគាត់ប្រើជឿតាមអ្វីដែលគាត់ប្រាប់វ៉ាជឌីណាប៊ូម៉ាណាហាអានហ៊ូវ៉ាហ្សាជាហើយជៀសវាងពីប្រការណាដែលគាត់បានហាមគាត់ជៀសវាងដាច់ខាតហើយប្រការអ្វីដែលគាត់ហាមគាត់ខ្លាំងជាងគេជីរិចប្រការដែលគាត់បានហាមគាត់ខ្លាំងជាងគេបំផុតធំជាងគេបំផុតគឺប្រការជីរិចគឺប្រការជីរិចវ៉ាអលឡាយូបដឡោះអ៊ីឡាប៊ីម៉ាសារ៉ាហើយយើងមិនត្រូវធ្វើអ៊ីបាដាតគោរពទៅចំពោះអល់ឡោះលើកលែងតែតាមរយៈអ្វីដែលគាត់បានដាក់ច្បាប់ណ៎4ប្រការធ្វើតាមអ្វីដែលគាត់បានប្រើជឿតាមអ្វីដែលគាត់បានប្រាប់ជៀសឆ្ងាយពីអ្វីដែលគាត់បានហាមឃាត់និងធ្វើអ៊ីបាដាតគោរពទៅចំពោះអល់ឡោះតាមច្បាប់ដែលគាត់បានណែនាំមិនបន្ថែមមិនបន្ថយមិននឹកឃើញហេចេះល្អជាងនេះអីអត់ទេណាអត់មានគិតថាយើងគួរតែធ្វើអញ្ចឹងវិញវាប្រសើរជាងអត់ទេពីព្រោះយើងបានដឹងថាម៉េចអ្វីដែលល្អដោយអាយត្តិកូរ៉ានដែលយើងបានបកស្រាយមិនអញ្ចឹងអ្វីដែលល្អសម្រាប់យើងទាំងក្នុងឌុនយ៉ានិងក្នុងអាខិរ៉ាត់លើកលែងតែណាប៊ីយើងបានប្រាប់ពីព្រោះគាត់ជាអ្នកដែរជាណាប៊ីរ៉ហ្មណាប៊ីរ៉ហ្មវម៉ាអរសាលណាកាអ៊ីឡារ៉ហ្មតានលិលអាឡាមីនយើងមិនបានបញ្ជូនអ្នកទៅចំពោះមនុស្សលោកទេអូមូហាម៉ាត់លើកលែងតែជាក្តីមេត្តារ៉ហ្មាត់ដល់ពិភពលោកទាំងអស់អញ្ចឹងមានរ៉ហ្មាត់ណាដែលស្រឡាញ់យើងជាងរ៉ហ្មាត់របស់ណាប៊ីយើងមូហាម៉ាត់សល្លោះអីសោះអត់មានយល់ទេអត់មានទេអញ្ចឹងដើម្បីទទួលបានរ៉ហ្មាត់
របស់អល់ឡោះស៊ុបហានាហូវតាអាឡាគឺយើងត្រូវអនុវត្តតាមការណែនាំរបស់ណាប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំយើងរំលឹកម្ដងទៀតសាហាដាទុអានមូហាម៉ាត់អររ៉ាស៊ូលឡោះត្រូវការ4ប្រការសំខាន់ទី1គេធ្វើតាមអ្វីដែលគាត់បានប្រើទី2ជឿតាមអ្វីដែលគាត់បានប្រាប់ទី3ជៀសវាងអ្វីដែលគាត់បានហាមគាត់ទី4អនុវត្តតាមច្បាប់របស់គាត់អត់ត្រូវអនុវត្តលើសពីអ្វីដែលគាត់ប្រាប់នោះទេមិនត្រូវអនុវត្តតាមទំនើងចិត្តរបស់យើងទេពីព្រោះគាត់ជារ៉ាសូលយើងមិនមែនជារ៉ាសូលទេឃើញទេដូចអូឡាម៉ាម្នាក់គាត់បានមានប្រសាសន៍ថាថាបាននិយាយថាអាឡារ៉ាស៊ូលីណាល់បាឡាឃវ៉ាអាឡៃណាត់តាស្លីមទូនាទីរបស់ណាប៊ីយើងគឺការផ្ដល់ប៉ុន្តែទូនាទីរបស់យើងគឺការទទួលយកទូនាទីរបស់យើងទទួលយកឃើញទេទូនាទីរបស់យើងទទួលយកអញ្ចឹងប្រឆាំងជាមួយនឹងការអនុវត្តតាមអ្វីដែលគាត់បានប្រើណាប៊ីយើងបានប្រើស្អីគេគឺយើងផ្ទុយពីអាហ្នឹងមិនបានយើងអត់ធ្វើតាមគាត់ក៏ប្រើអត់ធ្វើអាហ្នឹងផ្ទុយហ៎ផ្ទុយក៏ប្រើអត់ព្រមធ្វើគាត់ប្រាប់អត់ជឿផ្ទុយហ៎ផ្ទុយប្រាប់អីអញអត់ជឿទេមិនចេះវិញអត់ទេប្រាប់អត់ជឿអាហ្នឹងផ្ទុយតាមមកទៀតគាត់ហាមយើងធ្វើផ្ទុយហ៎ផ្ទុយគាត់ប្រាប់ឲ្យធ្វើអញ្ចេះយើងធ្វើអញ្ចោះផ្ទុយហ៎ផ្ទុយអញ្ចឹង4ស្រោប4ផ្ទុយឃើញទេអញ្ចឹងនេះគឺជាអត្តន័យនៃកាលីម៉ាសាហាដាមូហាម៉ាឌុរ៉ាស៊ូលឡោះញ៉ាផ្ទុយនឹងវាខុសកាលីម៉ាហ្នឹងឯងហើយការផ្ទុយនឹងវាទៅតាមកម្រិតនៃទង្វើរបស់គាត់ប្រសិនបើកម្រិតដល់កម្រិតដែលធ្លាក់អំពីអ៊ីស្លាមគឺគាត់នឹងធ្លាក់ចេញអំពីអ៊ីស្លាមប៉ុន្តែមានទង្វើខ្លះធ្វើផ្ទុយប៉ុណ្ណេះមិនដល់ឋានៈចេញអំពីអ៊ីស្លាមទេឃើញទេព្រោះ4ប្រការហ្នឹងខុសប្រការណាមួយបានន័យថាខុសហើយខុសប្រការណាមួយបានន័យថាខុសហើយអញ្ចឹងថ្ងៃនេះយើងស្រេចចំណងសិនចុះយើងនឹងបន្តនៅថ្ងៃក្រោយទៀតអ៊ីនសាអល់ឡោះសុបហានាកឡោហុមវ៉ាសុបហានាកឡោហុមវ៉ាបិហាំឌីកាវ៉ាអាស្ហាឌូអ៊ឡាអ៊ីឡាហ៊ឺអ៊ីឡាអ៊ន្តាវ៉ាស្តាហ្វ្រូកាវ៉ាតូប៊ូអ៊ីឡៃវ៉ាសលឡោហ៊ូអ៊ឡានាប៊ីជីណាមូហាម៉ាត់វ៉ាអ៊ឡាអាលីហ៊ីវ៉ាសហ្បីហ៊ីអជម៉ៃន